មជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីជាពិសេសបងប្អូនសប្បុរសជននៅប្រទេសបារាំងហើយក៏សូមជម្រាបសួរដល់លោកពូតាំងជួនតាំងនិងក្រុមគ្រួសារនៅជាទីក្រុងប៉ារីសប្រទេសបារាំងនៅពេលនេះខ្ញុំបាទប៉ែនពុទ្ធភាពនិងលោកយុវជន Very Cool ឈ្មោះក្នុង Facebook បាទជួបគ្នាជាថ្មីម្ដងទៀតហើយហើយគាត់ឧបត្ថម្ភថវិកាចំនួន120ដុល្លារដល់មូលនិធិអ្នករាយការណ៍ពិសេសក្នុងនោះលោកពូជួនតាំងហ្នឹងគាត់ឧបត្ថម្ភអ្នករាយការណ៍ពិសេស50ហើយឧបត្ថម្ភ Very Cool ហ្នឹង20ដុល្លារហើយឧបត្ថម្ភដល់លោកពូពិការជើងសម្រាប់ក្នុងអតិវត្តសានពីរាំងសីហ្នឹង50ដុល្លារហើយខ្ញុំបានបែងចែកមួយក៏ហើយនៅសល់តែលោក Very Cool ទេក្រោយគេសែរវល់រៀងរៀងខ្លួនបាទហើយមើលអារម្មណ៍មុននឹងបកគលជូនថវិកាសុំសួរមួយបាទបានដល់បងកាលនៅទីលានហ្នឹងឃើញពេលជាសមាធិហ្នឹងឃើញបារមីលោកយាយពេញគាត់ចូលពេលហ្នឹងដឹងខ្លួនទេខ្ញុំដឹងខ្លួនផងពេលហ្នឹងដល់ពេលខ្ញុំអត់ដឹងថាណាគេឲ្យខ្ញុំហូបស្លាដល់ពេលខ្ញុំហូបស្លាទៅពុលអាស្លាហ្នឹងថ្ងៃនេះធ្វើការចង់កើតគឺប៉ុន្តែពេលហូបហ្នឹងអត់អីអត់អីអត់ដឹងអត់ដឹងប៉ុន្តែពេលនិយាយពេលដៃហ្នឹងមានអត់ដឹងខ្លួនទាំងអស់ដល់ពេលខ្ញុំមកវិញថាណាគេឲ្យស្លាខ្ញុំហូបឲ្យស្លាខ្ញុំហូបហើយខ្ញុំជាអ្នកអត់ជឿអបាយជំនឿពេលព្រឹកបាទពេលព្រឹកខ្ញុំជិះម៉ូតូមួយខេមរិនថាដឹងបងរស្មីនឹងជឿទៅបងព្រះអង្គដល់ការជឿអបាយជំនឿអញ្ចឹងស្រាប់អង្គុយសមាធិមួយគេមកខ្លួនឯងហ្នឹងខ្ញុំជឿ100%ហើយហើយចាប់ថ្ងៃហ្នឹងជឿហ្មងជឿហើយអ្វីដែលខ្ញុំគាត់សម្គាល់គឺគាត់ឲ្យដែលថាឲ្យខ្ញុំអត់ដឹងទេដឹងព័ត៌មានពីអ្នករាយការណ៍ពិសេសដែលគាត់ថតបានវិញដែលខ្ញុំយកមកមើលថាឲ្យយើងទៅថ្វាយផ្លែឈើ7មុខលេងភ្លេងនៅដូនពេញប៉ុន្តែផ្ទុយទៅវិញដល់ពេលយើងទៅថ្វាយសិតតែយួននៅលើយួនទាំងអស់បាទយួនទៅថ្វាយផ្លែឈើថ្វាយអូយួនហ្នឹងជឿជាងខ្មែរទៀតបាទជឿជាងខ្មែរយើងទៀតចាបើសិនជាអត់មានព្រឹត្តិការណ៍ហ្នឹងគឺថាលោកយាយគាត់បង្ហាញផ្លូវយើងទៅបងក៏មិនយើងអត់ដឹងថានឹងយួនមករៀបចំអីជាអាចារ្យយួនហ្នឹងហ្មងនិយាយរួមអាមានអាចារ្យយួនបាទមានស្លៀកពាក់របៀបយួនហ្នឹងទៀតចឹងបានន័យថាបារមីហ្នឹងគឺអាចគ្រូបាជាយួនហ្នឹងគេទៅគ្រប់គ្រងហ្នឹងហើយបារមីចឹងបានបារមីមកចូលខ្មែរយ៉ាងម្ដងចូលប្រាប់ឲ្យយើងដាស់តឿនកូនខ្មែរចឹងហើយកូនខ្មែរត្រូវតែភ្ញាក់លឹកអូបានន័យថាសូម្បីតែបារមីហ្នឹងក៏យួនអ្នកគ្រប់គ្រងដែរឥឡូវណាព្រោះឃើញយួនទៅថ្វាយផ្លែឈើពេលហ្នឹងយើងទៅនិយាយយើងបន់ថាអ្នកណាចង់បានទឹកដីខ្មែរចង់យកខ្មែរណាគុំឲ្យវារលាយយួនមើលមុខយើងទៅថាទឹកដីខ្មែរទៅទៅយួនចង់សម្លប់ចង់ស៊ីសាក់យើងទៅរស់វិញណាអូយើងទៅបន់ហ្នឹងមើលទៅជុំវិញខ្លួនសិតតែអាចារ្យយួនសិតអ្នកបន់ទាំងយួនយួនទាំងអស់និយាយយួនឡើងងាយងាយវិញដោយក្រុមការងារទៅបន់ច្រើនមែនតើទៅបន់ឲ្យ10នាក់បងបាទហើយប៉ុន្តែសម្រាប់លោក Very Cool ជឿច្បាស់រឿងបារមីចូលហ្នឹងពីមុនសំបីតែ1%អត់ជឿប៉ុន្តែឥឡូវជឿច្បាស់ជឿច្បាស់នៅពេលដែលចូលខ្លួនឯងអានមើលវីដេអូហ្នឹងចូលវីដេអូចូលហើយតែពេលចូលអត់ដឹងអីសោះហងនិយាយហ្នឹងអត់ដឹងអីសោះអត់ដឹងខ្លួនទេទាំងអស់ដឹងថាគេថតមិនតែពេលមានអារម្មណ៍រៀងខ្មាស់អៀនដែរពេលដែលថាពេញ Facebook គេឃើញអញ្ចឹងណាជាពិសេសអ្នករាយការណ៍ពិសេសថតបានព្រឹត្តិការណ៍តាំងពីមុនគេដំបូងអស់ក៏មិនមានអីមើលទៀតបាទបាទអញ្ចឹងអរគុណច្រើននេះគឺជាអបិយជំនឿនៅក្នុងព្រឹត្តិការណ៍ទីលានហ្នឹងហើយវប្បធម៌ខ្មែរយើងភាគច្រើនគឺជឿលើអបិយជំនឿហើយជាការពិតណាស់កាលណាយើងធ្វើល្អបានល្អមិនថាយើងលោករីខលហើយយើងដើរលើផ្លូវត្រូវអបិយជំនឿក៏មកតាមយើងដែរគ្រាន់តែពេលខ្លះអ្នកដែលធ្វើផ្លូវត្រូវអ្នកដែលធ្វើល្អហ្នឹងលទ្ធផលបានយឺតតិចប៉ុន្តែពួកធ្វើអាក្រក់ហ្នឹងលទ្ធផលបានលឿនណាស់បាទបានលឿនណាស់ដូចចោលលួចចោលឆក់អញ្ចឹងណាតែឆាប់បានលុយបងតែញាតឈៀបបាទឆាប់បានលុយដូចចោលលួចកាប់ឈើអញ្ចឹងឆាប់បានលុយតែបើយើងដើរលើផ្លូវត្រូវយើងទៅរកលុយបើតើវាយូរបន្តិចប៉ុន្តែមិនយូរមិនឆាប់ទេពួកចោលហ្នឹងនឹងរលាយសាបសូន្យឥឡូវកុំឲ្យខាតពេលគឺខ្ញុំមិញហ្នឹងឈ្មោះសប្បុរសជនខ្ញុំបានរៀបរាប់មិញណាគឺលោកពូជួនតាំងនៅជាទីក្រុងប៉ារីសព្រមទាំងក្រុមគ្រួសារហ្នឹងឧបត្ថម្ភរោគចំនួន20ដុល្លារបាទបាទនៅចុងក្រោយនេះខ្ញុំសូមបំពេញតិចចុះខ្ញុំមានមោទនភាពមែនទែនដល់ពេលយុវជនយើងបានធ្វើការប្រឆាំងយួនបំភ្លៃប្រវត្តិសាស្ត្រហ្នឹងគឺមានការទទួលស្វាគមន៍ទទួលស្គាល់ពីបងប្អូនច្រើនមែនទែនតាំងនៅទីផ្សារអីមិននឹកស្មានដល់គេថាមិននឹកស្មានថាទាំងយុវជនទាំងយុវចាស់ជាពលរដ្ឋទាំងអ្នករាយការណ៍ពិសេសបាទគេលើកទឹកចិត្តសហការរួមគ្នាបានល្អមែនទែនគឺខ្មែរតែមួយអញ្ចឹងខ្ញុំមានអារម្មណ៍សប្បាយចិត្តសឹងនឹងដើរសើចម្នាក់ឯងទៅផ្សារអូឡ িম্প ិកអូសីគេស្គាល់គេស្គាល់គេថាសុំសរសើរក្រុមក្មួយសុំសរសើរដែលហ៊ានជេរយួនដែលហ៊ានរិះគន់យួនពេញពេញមាត់តាំងពីមុនមានណាហ៊ានពេលអញ្ចឹងហើយថវិកាដែលលោកពូជួនតាំងព្រមនឹងក្រុមគ្រួសារជូនខ្ញុំ20ដុល្លារនេះខ្ញុំយកទៅ ជួយដល់សម្ព័ន្ធយុវជនព្រោះសម្ព័ន្ធយុវជនមានក្រុមច្រើនសិតអ្នកធ្វើការហត់ចឹងហើយ ហើយសិតអត់មានប្រាក់ខែ អត់មានប្រាក់ខែហើយចឹង20ដុល្លារនេះខ្ញុំនឹងយកបែងចែកសុំបីញ៉ាំម្នាក់មួយម៉ាត់ក៏ពួកខ្ញុំអស់ចិត្តដែរគឺចូលរួមសម្ព័ន្ធក្រុមក៏អរគុណដល់បងដែរតែតែផ្តិតព័ត៌មានផ្សព្វផ្សាយឲ្យជាពលរដ្ឋយើងដឹងថាអ្នកដែលធ្វើនិងអ្នកដែលមិនធ្វើយើងមិនថាមិនវាយផែទេគ្រាន់ថាយើងដឹងអ្នកដែលធ្វើពិតប្រាកដជោគជ័យដែលយើងទទួលបានបងដឹងស្រាប់អីពីមុនយើងធ្វើមានតែហ៊ានជេរយួនហ៊ានរិះគន់យួនពេញពេញមាត់ឥឡូវសូម្បីតែគណៈបកជាជនខាងសាលាក្រុងក៏គេគ្រប់គ្រងយុវជនទៅធ្វើរឿងជាតិហ្នឹងខាងគណៈបកសង្គ្រោះជាតិក៏ឧបត្ថម្ភគឺខ្មែរតែមួយទាំងអស់បាទបាទមកហើយក៏សូមជូនពរលោកពូទទួលបានពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈដឹកអ្នក8គ្នាគ្នាឡើងបាទសាធុ។